បុគ្គលិកនៅខេត្តហេីឡុងជាំងភីអេសានប្រទេសចិនដែលជាដំបានភីកងជើងបំផុតរបស់ប្រទេសចិនកាលពីថ្ងៃអង្គារបានបំផ្ទុដំតึกកក់នៅក្នុងតំបន់លីមួយនៅតាមព្រំដែនជាមួយប្រទេសរុស្ស៊ីដើម្បីការពីទឹកជំនន់នៅផ្នែកខាងលើសហការឧបត្ថម្ភដីធនធានគីអភិវឌ្ឍជនបទនិងកសិកម្មដើម្បីកសិករនិងអភិវឌ្ឍសេដ្ឋកិច្ចសង្គម នៅពេលដែលសន្តិភាពបានកើនឡើងកពីដើមឆ្នាំនេះនៅក្នុងស្រុកឃូម៉ាទឹកទន្លេកំពុងរលាយក្នុងល្បឿនលឿនហើយដុំទឹកកកជាច្រើននៅទន្លេអាចនឹងបង្កកាន់កម្រិតទឹកនៅបណ្ដាលឲ្យមានទឹកជំនន់ខ្លាំងដូច្នេះអាជ្ញាធរបានរៀបចំការបំផ្ទុះទឹកកកជាមុនដើម្បីការការពារកកសេតទឹកកកនិងកាត់បន្ថយហានិភ័យនៃការកើនឡើងនៃទឹកជំនន់លោកលីកូអេងអគ្គមេបញ្ជាការរងនៃអគ្គសេនាធិការការបិជាតនឹងជារដ្ឋមន្ត្រីក្រសួងធនធានទឹកបាននិយាយថាទន្លេបច្ចុប្បន្នបានឈានចូលដល់ ដំណាក់កាលនៃហានិភ័យនៃទឹកជំនន់ហើយការទប់ស្កាត់ទឹកជំនន់បានជាលជុលដល់ដំណាក់កាលសំខាន់មួយដោយវិធីនៃការប្រឆាំងនីតិឬបានរៀបចំឡើងដើម្បីធានាសិទ្ធិភាពអាយុជីវិតនិងទ្រព្យសម្បត្តិរបស់ប្រជាពលរដ្ឋសូមបញ្ជាក់ថាការកកស្ទះទឹកកកមានន័យថាដុំទឹកកកដែលនៅផ្នែកខាងលើនៃទន្លេបានរលាយប៉ុន្តែដុំទឹកកកនៅផ្នែកខាងក្រោមមិនទាន់រលាយទេ។ដែលធ្វើឲ្យទឹកទន្លេអាចឡើងនិងគំរាមកំហែងដល់អាយុជីវិតនិងទ្រព្យសម្បត្តិរបស់ប្រជាជននៅតាមច្រាំងទន្លេ។